បងសំណាញ់ប៉ះចំកំភ្លើងអាការ47ស្វាយបត់មួយដើមបានស្មានតត្រីធំបាទសប្បាយចិត្តណាស់នេះចុះក៏បងប្រាវទៅទាញមកយ៉ាងតឹងតឹងស្មានតត្រីធំមកតែវាអត់រើខ្លាចខ្លាចវាអត់រើខ្លាចបងដល់វាអត់រើតាមទាញទាញមកតែមកដល់គុកកំភ្លើងអាការ47ស្វាយបត់មួយបាទបរោះម្នាក់បានទៅបងត្រីក្នុងទលេវៃគូស្រាប់តែទាញមកតឹងតឹងស្មានថាមានជាប់ត្រីធំខំតែអបាទលុះទាញឡើងមកផុតពីទឹកបែរជាឃើញជាប់កំភ្លើងអាការ47ស្វាយបត់មួយដើមបាទដែលជ្រេះស៊ីអស់គ្មានបងគ្មានក្របនៅជាប់កំភ្លើងនោះទេព្រៀងព្រៀងនោះក៏បានរាយការណ៍ទៅសមាគមមូលដ្ឋានដើម្បីឲ្យជាប់ទៅត្រួតពិនិត្យមើលបាទសមាគមមូលដ្ឋានបាននិយាយថាករណីបងសំណាញ់នេះជាប់កំភ្លើងនេះបានកើតឡើងនៅថ្ងៃទី18ខែមេសាឆ្នាំ2017បាទបាននិយាយថាម្សិល18ដែរបាទសុំទោសបាទម្សិលមិញបាទស្ថិតនៅក្នុងទលេវៃគូភូមិក្បាលស្ពានសង្កាត់តាហាវពូតាហាវក្រុងស្វាយរៀងខេត្តស្វាយរៀងដែលប្រុសម្នាក់នោះឈ្មោះខំរធីអាយុ35ឆ្នាំមុខរបរកសិកររស់នៅភូមិថ្នល់កែងសង្កាត់ពូតាហាវក្រុងស្វាយរៀងខេត្តស្វាយរៀងបាទឆ្លៀតពេលទំនេរហ្នឹងបានតបងត្រីណាក៏បានមកសន្លោពីសន្លោឲ្យប្រពន្ធស្លោអីណាហ្នឹងហើយស្ងោជ្រោះស្ងោអីទៅបើអាចបានបបោហើយក៏ស្រាប់តែជាប់បងប្រើទៅជាប់មើលទៅឲ្យតែជាធុនគុណស្មានតត្រីធំខំអោលោកពេលទាញមកយឺតយឺតមកឡើងគោកបាទបានឃើញកំភ្លើងមិនដឹងថាអ្នកណាបានយកបោះចោលតាំងពីពេលណានោះទេច្រាស់អស់ក៏រៀបការទៅសមាគមឲ្យចុះមកមើលនិងយកទៅរក្សាទុកបាទបច្ចុប្បន្នអាវុធខាងលើត្រូវបានអ្នកបងសំណាញ់ប្រគល់ឲ្យកម្លាំងកណ្ដាប់ធ្នាប់ក្រុងស្វាយរៀងយកទៅរក្សាទុកហើយបាទគិតទៅនេះប្រហែលជាកំភ្លើងនេះបើតាមមើលទៅប្រហែលជាមិនតិចឆ្នាំទេបាទបាទមិនតិចឆ្នាំទេបើច្រាស់ស៊ីប៉ុណ្ណេះបាទចឹងយ៉ាងហើយហ្នឹងក៏3ឆ្នាំហើយណាបាទគេមិនដឹងថាកំភ្លើងហ្នឹងមកមូលហេតុទេបងយកទៅទម្លាក់ចោលគឺគាត់បងប៉ះចឹងណាឆ្ងល់យើងមិនអាចវាយប៉ាន់ស្មានមកប៉ុន្តែនេះជាទីសក្តិសន្និដ្ឋានរបស់ប្រជាពលរដ្ឋនៅជុំជុំនឹងឬក៏អ្នកផ្សេងអីតែសន្និដ្ឋានថាអូនេះប្រហែលជាក្រុមចោលប្លន់អីណាប្លន់នេះបោះចោលហើយប្លន់ហើយបោះចោលទៀតទៅនេះជាការសន្និដ្ឋានរបស់ហើយអ្នកខ្លះទៀតថាអូសល់ដល់ចំនួនពលពលមកតែបើសល់ចិត្តពីចំនួនពលពលមកដល់ឥឡូវនេះតែអត់សល់ដល់ហ្នឹងឯងណាដល់សល់បានបាទបាទនៅក្នុងទឹកផងបាទអញ្ចឹងមកលេចថានៅក្នុងទឹកវាត្រាំមិនមែនថាធន់នេះទេ30 40ឆ្នាំហើយតែយ៉ាងណាក៏ដោយបើរស់ដែលគាត់បងសំណាញ់ហ្នឹងគាត់សុខចិត្តមែនទែនដល់ពេលគាត់ស្មានតត្រីធំត្រីធំបាទតែបានបានឆ្ងាញ់ហើយអញ្ចឹងគាត់បានយកកំភ្លើងប្រគល់ឲ្យសមត្ថកិច្ចយើងដែរហ្នឹងគាត់បានបញ្ជូនទៅបានបញ្ជូនទៅគាត់ហៅសមត្ថកិច្ចមកបាទគាត់ការពារណាការពារខ្លាចលោកកុំឲ្យថាព្រួយកំភ្លើងគឺជាអាវុធតែគេហាមឃាត់ស្មានហាមឃាត់មែនយើងមានត្រូវប្រើប្រាស់ទេ